បាទសរសៃបងអូននេះដល់ម៉ោងចំណីកូនកូនណាចាំតែដល់ទៅលើអបស្រះហើយយើងចូលមកទឹកជាងហ្នឹងគេពេញវ័យក្នុងការបង្កើតហ្នឹងចាំសក់បាទហើយអស់យរងហូមកងហើយសក់សម្រាប់បាញ់ឆៃនៅក្នុងពេញតាំងខ្ញុំផ្ទាល់មកគឺនៅខាងកាត់ស្វាយទៀតលើកបោផ្ទះអាចធ្វើហោវាតង់លិចកាយឆ្នៃនៅបាទហ្នឹងហើយអញ្ចឹងបើមានបងប្អូនណាដែលត្រូវការមេពូជកងសលីនិងកូនពូជកងសលីអាចទទួលសម្រាប់បានពេកហេងវតី